តោះកូនៗទាំងអស់គ្នាយើងកាយធនមានលំហាត់ទី5រូបនេះគ្រូគូស្តៀងនឹងកាយព្រឹកមិញដែរលំហាត់ហ្នឹងយើងមើលប្រធានក្នុងกระดาษគ្រូផ្ញើទៅស្រាច់មានទេណាយើងគូត្រូវកោណសំមាំងមកហើយកត់ផ្ចិតគេឲ្យកត់ផ្ចិត AD ត្រូវកោណសំមាំង ABC យើងគូយ៉ាងមកចឹងត្រូវកោណសំមាំង ABC នេះ A B C ABC នេះកោណសំមាំងណា A B C AD នេះកត់ផ្ចិតចឹងត្រូវកោណសំមាំងជ្រុងទាំង3ប៉ុនគ្នាណាជ្រុងទាំង3ប៉ុននេះមុំទាំង3ប៉ុននេះមុំវាប៉ុននេះទាំង3ដែរតលំហាត់ទី1លំហាត់ទី5ហ្នឹងសំណួរគេឲ្យរកមុំនេះដល់ BCA ADB CAD និង COD AOB មួយទៀតអញ្ចឹងហ្នឹងហើយអញ្ចឹងដើម្បីរួមមុំទាំងអស់ហ្នឹងបានយើងចេញពីត្រីកោណសំមាំងដែរអញ្ចឹងត្រីកោណ ABC ជាត្រីកោណសំមាំងអញ្ចឹងនាំឲ្យមុំទាំង3ប៉ុននេះមុំទាំង3នេះមុំ ABC មួយស្មើនឹងមុំ ACB ស្មើនឹងមុំ BAC នេះមុំទាំង3ស្មើ60ដឺក្រេហ្នឹងណាអញ្ចឹងយើងបានមុំ A1 ហើយយើងបានមុំ BCA មួយគេឲ្យរកនេះ60ដឺក្រេតែមើលមុំ BCA មុំណា BCA មុំនេះ BCA ហើយនឹងមុំ ADC ណា ADC BCA 60ហើយណាមួយទៀតយើងមើលមុំ CAB ណា CAB អានេះក៏60ដែរណា CAB 60ហើយយើងមើលមុំ ADC មុំណាមុំ ADC អញ្ចឹងណា ADC មុំនេះស្កាត់ធ្នូ AC ណាស្កាត់ធ្នូ AC មុំនេះស្កាត់ធ្នូ AC ដល់មុំ CBA ស្កាត់ធ្នូ AC ដែរអញ្ចឹងមុំនេះស្មើគ្នានេះ60ដឺក្រេមុំចរិតស្កាត់ធ្នូរួម AC ណាមួយទៀតមុំ CAD ណា CAD មុំទូចនេះវិញមុំទូចណានេះមុំទូចនេះវិញទូចណាមុំទូចហ្នឹងវាស្មើគេនេះមុំ CAD យើងមើលក្នុងត្រីកោណ ADC ហ្នឹង ADC ត្រីកោណជាត្រីកោណចរិតឡើងវងមានមុំ C នេះជាមុំកែង90ព្រោះនេះគាត់ឆាត់ណាអញ្ចឹងត្រីកោណ ADC ត្រីកោណកែងអញ្ចឹងយើងទីបានមុំនេះ90នេះមុំនេះ90ហ្នឹងហើយមុំនឹង90អញ្ចឹងបាទនឹង90អានេះ9អានេះ60ចឹងនេះបានអានេះ30ហ្នឹងរួមមកឃើញ30ណា30មើលតាមហ្នឹងមកហើយមើលមុំចិត្តវិញមុំ AOB នេះ AOB មុំចិត្តស្កាត់ធ្នូឲ្យគេ AB មុំចិត្តហ្នឹងយើងមើលមុំចរិតនេះមុំចរិតណាកាត់ធ្នូ AB ដែរមុំនេះមុំ ACB មុំនេះស្កាត់ធ្នូ AB ដែរ ACB ស្កាត់ធ្នូ AB មុំចិត្តនិងមុំចរិតអញ្ចឹងមុំចិត្តស្មើ2ដងមុំចរិតនេះ60អញ្ចឹងអានេះ2ដងគុណនឹង60មកនេះឃើញ120ណា COD ក៏ដូចគ្នាដែរ2ដងមុំចរិតណា COD នេះ COD មុំទូចនេះមុំចរិតស្កាត់ធ្នូ CD ដែរនេះមុំចិត្តស្កាត់ធ្នូ CD អញ្ចឹងមុំចិត្តស្មើ2ដងមុំទូចនេះCOD ស្មើ2ដង30 60អញ្ចឹងឃើញអស់នេះដូច្នេះយើងទីបានមុំទាំងអស់ហ្នឹង